ពិធីបុណ្យខួប28ឆ្នាំនៃសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរញូដេលីនៅក្នុងឱកាសនេះនិងពិធីបុណ្យរំលឹកខួប20ឆ្នាំនៃការសុគតរបស់សម្ដេចព្រះធម្មវរៈបេឡុងព្រះអធិបតីសង្ឃខ្មែរឥណ្ឌាទី1ដែលបានបង្កើតវត្តខ្មែរអសោកនៅទីក្រុងញូដេលីប្រទេសឥណ្ឌាចាប់តាំងពីថ្ងៃទី12ខែកុម្ភៈឆ្នាំ1958មកដល់បច្ចុប្បន្ននេះនិងពិធីបុណ្យរំលឹកគុណគម្រប់ខួប17ឆ្នាំនៃការសុគតរបស់ព្រះមហាវិស័យប្រសិទ្ធឯកបញ្ញោជាព្រះអធិបតីសង្ឃខ្មែរទី2ដែលបានបង្កើតវត្តខ្មែរសាវត្ថីនៅជិតវត្តយិត្តគុណក្រុងសាវត្ថីជាឆ្នាំ1984និងវត្តគោរពរដ្ឋខេមរារាមហៅវត្តខ្មែរញូដេលីនៅក្នុងក្រុងញូដេលីប្រទេសឥណ្ឌាតាមរយៈសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរញូដេលីចាប់តាំងពីថ្ងៃទី3ខែកញ្ញាឆ្នាំ1991រហូតដល់បច្ចុប្បន្នទី3បុណ្យរំលឹកខួប107ថ្ងៃរបស់លោកព្រឹទ្ធាចារ្យបណ្ឌិតសំពេប្រធានវត្តខ្មែរញូដេលីអគ្គលេខាធិការសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរញូដេលីពីឆ្នាំ1991ដល់ឆ្នាំ2019និងជាប្រធាននៃសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរត្រាស់ពារាណសីដែលបានបង្កើតត្រាស់កសាងវត្តខ្មែរទាំង4រួមមានវត្តខ្មែរពារាណសីវត្តកោសំពីខេមរារាមវត្តខ្មែរសង្កស័កនិងវត្តខ្មែររីកគឺទី4ពិធីបុណ្យការប្រាក់សាមគ្គីក្នុងគោលបំណងដើម្បីទ្រទ្រង់និងកសាងឡើងវិញនៅព្រះវិហារកុដិរោងបុណ្យរបងខ្លោងទ្វារនៅវត្តគោរពរដ្ឋខេមរារាមវត្តខ្មែរញូដេលីប្រទេសឥណ្ឌានិងពិធីប្រកាសព្រះរាជក្រឹត្យតែងតាំងព្រះសមណរាំងសីទេពពុទ្ធីឡើងទីជាបរិជាគណៈគណៈកិត្តិយសព្រមទាំងពិធីស្រោចស្រពសុគន្ធវារីប្រគេនព្រះសមណរាំងសីនៅក្នុងវរឱកាសនេះកិច្ចកម្មវិធីជាបន្តទូលព្រះបង្គំជាខ្ញុំបកករណាខ្ញុំបាទសូមគោរពអញ្ជើញលោកអាចារ្យតារាច័ន្ទមួលេខាធិការសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរញូដេលីឡើងថ្លែងសម្រាប់កថាស្វាគមន៍ Respected King Monk, first King Monk, respected second King Monk, I may not be able to pronounce their name correctly, but I am giving my respect to all of them. And respected all the monks, respected ladies and gentlemen, my friends. Many faces are familiar to me because they come quite often to India for pilgrimage. So many faces are familiar. That's why I know some of the faces. I am here for the 5th time now in Cambodia. Earlier I have come 4 times. I have almost seen the whole of Cambodia. This time my program was with Dr. Sambe on 30th June, but by chance he died on 25th March and I cancelled the program almost. Translation. Okay. សូមប្រាប់បាត់បង្គំសម្ដេចព្រះសង្ឃទាំងយុសម្ដេចព្រះសង្ឃទាំងយុរងសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈព្រះមន្ត្រីសង្ឃគ្រប់លំដាប់ឋានានុក្រមជាទីគោរពសក្ការៈប្រគល់ពោះតាមពាក្យបទក៏ថាមិនអាចគោរពព្រះនាមត្រឹមត្រូវទេគាត់មិនចាំមិនស្គាល់ព្រះនាមសូមគោរពនិងជំរាបសួរលោក
មានមីនិយាយតាមបងប្អូនទាំងអស់មិត្តភក្តិលោកតារាច័ន្ទមួគឺតហើយគាត់បានធ្វើដំណើរទៅប្រទេសទៅតំបន់ជាច្រើនតាមខេត្តហើយគាត់ថាស្គាល់ខ្មែរសឹងទាំងអស់ហើយក៏បានស្គាល់ប្រជាជនខ្មែរច្រើនរូបផងដែរជាមួយនឹងជាពិសេសធ្វើការជាមួយនឹងលោកបណ្ឌិត persuaded me to come along so that he has a very nice program to organize a homage to respected monks and other dignitaries who passed away and who have served with Indo-Khmer Theravada, the Buddhist Society of New Delhi and Buddhist Trust. So I decided to come along. Now let you know how I came in contact with my Cambodian friend. I am a naval officer and I am associated with a very intellectual forum in New Delhi that is called Indian Council of World Affairs. So there was a meeting with I met some Sri Lankan monk and he invited me for lunch at his house. So I decided to go and there after the lunch I found somebody who said me, Namaskar Bhaiji. And that was, I was happy to hear these words from somebody outsider of India. And then he introduced himself as Pyo Pama and a student who came to India and who could not go back to Cambodia because there was a political uncertainty in Cambodia at the time. Very nice. He could speak Hindi to my parents, to everybody in the village. So he was very friendly to the village, and then everyone started liking him. Later on, sometimes whenever he feels like, he would come to me. However, I have paid my homage already to all these friends and monks, but here for the first time when these organizers, I pay my homage to them, to Mr. Dharamdara, Tiwari, third president, and also Dr. Sami, one of my very closest friends. Sôm Nam Saka Krap Pai Mangkum Jumbo Sundai Pramaha Suveti Tapadai Kate Otesa Bandit Non Ngat Sundai Prah Sang Kriyu Nei Brijin Jakamuki Jadi Grup Sekara Akuku Sôm Thai Mangkum Sundai Prapo Dewyang Kate Bandit Om Lam Hei Sundai Pasang Kriyu Rong TV Nei Brijin Jakamuki Jadi Grup Sekara Sôm Thai Mangkum Jumbo Sundai Prah Richi Kana Prah Therang Nom Rak Grupa Ong Jadi Grup Sekara Akuku Sôm Nhâm Ràn Cô Chụp Bố Rung Hệ Đom Lô Việt Tiêu Lô Lục Sây Phút Bò Đi Sắc Rúc Chân Thân Nặng Tại Ban Châu Rung Nông Ông Việt Tì Chị Tì Rọp An Her Excellencies Miss Monica Jen
Ambassador of the Republic of India to Cambodia, most welcome. I would to pay respect to all delegates, honorable monks, Sangharaja, all devotees attend to this program. This is the first and the greatest program. Our Sangharaja, His Holiness Sangharaja and all the Sangha devotees from Cambodia, we always gratitude and pay respect to our venerable monks who spend their lives, their time in the mission of Buddhism in India. Today, the 28th anniversary observation of Hindu Khmer Theravada Buddhist Society of New Delhi, we are very honored to welcome Sangharaja. Most welcome Your Presence, Her Excellency, Ambassador of India to Cambodia, and all delegates who attend to this program. I myself, on behalf of Hindu Khmer Theravada Buddhist Society of New Delhi, I would to address about this program that we have celebrating to gratitude to our His Holiness Samdach Prah Thamavara Belong, the first Buddhist monk who reached to India from 1950 up to 1999. And we gratitude to Maha Isai Prasad, the president, the founder of Hindu Khmer Theravada Buddhist Society, and other fellows who reached to India and they start Buddhist temple. By the history, last 30 years, Venerable Thamavara and others, most venerable monks, reached to India, and we have very good relationship between India and Cambodia through Buddhism. Today, I want to thank Sanghanaya of the Kingdom of Cambodia, Samdach Prah Mahasamithiya Tapadai, His Holiness Samdach Prapodhawang, for the greatest spiritual leading of Cambodia, recently full support to Buddhism in Cambodia as well as in India. Today, we always think and pray with our thankful to our Samdach Prah Mahathera Isai Prasad Ekapanyao, who the founder of Buddhist Society in India, and they bring what the Buddhism in India to Cambodia. I want to thank again for your presence. I hope with your presence, Her Excellency Ms. Manika Yen, it is very valuable to our program and makes very great memorable to all the ancestors. We pray to all the ancestors and makes Cambodian people be happy with this program. Thank you very much. សម្ដេចជាម្ចាស់ទូព្រះបង្គំសូមក្រាបថ្វាយបង្គំនិងសូមលើកយកនៅប្រវត្តិដ៏សង្ខេបទាក់ទងនឹងពិធីបុណ្យនេះគោលបំណងសំខាន់បំផុតគឺប្រវត្តិមានរបស់សម្ដេចជាម្ចាស់សម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងរួមជាមួយព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមពុទ្ធបរិស័ទគ្រប់ជាន់ថ្នាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជាបានបំពេញព្រះបេសកកម្មតួនាទីដ៏សំខាន់ក្នុងការដឹកនាំព្រះពុទ្ធសាសនាខ្មែរឆ្ពោះទៅកាន់ដែនដីពុទ្ធភូមិប្រទេសឥណ្ឌាទូលព្រះបង្គំក្នុងនាមតំណាងឲ្យព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងប្រទេសឥណ្ឌាដែលមានព្រះរាជគុណបណ្ឌិតសែនពេជ្រលោកតារាចាន់ម៉ូនិងមាដាមទីវរីហើយក៏មានតំណាងដ៏ខ្ពង់ខ្ពស់របស់រដ្ឋាភិបាលឥណ្ឌាគឺលោកជំទាវម៉ានីកាជែនដែលមានវត្តមាននៅក្នុងទីនេះសូមសម្ដែងនៅទឹកចិត្តអរព្រគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះទឹកបតីរបស់សម្ដេចជាម្ចាស់ព្រះថេរានុត្តរគ្រប់ព្រះអង្គដែលបានបង្កើត
នឹងមានវត្តមានកម្មវិធីបុណ្យរំលឹកខួប28ឆ្នាំនៃការបង្កើតនៅសមាគមអនុខ្មែរថេរវាទនៅក្នុងទីក្រុងញូដេលីដែលប្រពៃជាលើកទី1នៅក្នុងប្រជាជាតិកម្ពុជាយើងនាថ្ងៃនេះសូមឧទ្ទិសមហាកុសលទាំងឡាយដែលកើតពីថ្ងៃនេះថ្វាយចំពោះវីរៈសម្ដេចព្រះសង្ឃរាជគ្រប់ជាន់ថ្នាក់គ្រប់សម័យកាលពិសេសសម្ដេចបេឡុងហើយនឹងព្រះមហាអេសីប្រសើរលោកបណ្ឌិតសំបេលោកតាវិណូទីបរីនិងលោករតកុមារជាដើមដែលបានបង្កើតវត្តខ្មែរយើងនៅទីនោះមានរហូតដល់ទៅ6វត្តនិងមានវត្តដទៃទៀតសរុបជា15វត្តទូលព្រះបង្គំខ្ញុំបកណ្ណាអាភិបសូមថ្លែងអំណរគុណនិងថ្វាយប្រគេនចំពោះសម្ដេចជាអង្គម្ចាស់អំពីពេលនេះតទៅវត្តខ្មែរទាំង6នឹងត្រូវប្រគេនថ្វាយចំពោះសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះករុណាព្រះថេរានុត្តរៈគ្រប់ព្រះអង្គដែលមានវត្តមានក្នុងទីនេះដើម្បីរក្សាគ្រប់គ្រងជាសម្បត្តិវប្បធម៌ខ្មែរជារៀងរហូតទៅសូមអរគុណនិងសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីពុទ្ធបរិស័ទដែលមានងារដែលមានសន្តានសទ្ធាជ្រះថ្លាក្នុងការចូលរួមកសាងជាការជួសជុលព្រះវិហារពិសេសគឺការកសាងឡើងវិញនៅវត្តខ្មែរញូដេលីក្រោមសតិដឹកនាំរបស់សម្ដេចព្រះមហាសម្បេធាធិបតីសម្ដេចជាអម្ចាស់សម្ដេចព្រះពោធិវាំងអំលំហេងព្រមជាមួយសម្ដេចព្រះពុទ្ធជ័យមុនីព្រះគណៈសង្ឃព្រះជាគណៈគ្រប់ព្រះអង្គដែលមានវត្តមានគង់នៅក្នុងទីនេះជាព្រះអធិបតីជាទីបញ្ចប់ទូលរំគុំសូមថ្លែងអំណរគុណនិងថ្វាយប្រគេនពរអាយុវណ្ណៈសុភៈពលៈថ្វាយចំពោះសម្ដេចនិងជូនពរចំពោះម្ចាស់បុណ្យគ្រប់រូបឲ្យបានប្រកបតែនូវសេចក្តីសុខគ្រប់ប្រការសូមអរគុណនិងអរគុណបាទសូមក្រាបសម្ដែងនមស្ការថ្វាយគុណសម្ដេចសង្ឃនាយកជាទីគោរពសក្ការៈសូមក្រាបសម្ដែងនមស្ការថ្វាយគុណសម្ដេចសង្ឃនាយករងសូមជំនុំពរលោកជំទាវញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបាននិមន្តទៅជើញចូលរួមនៅក្នុងកិច្ចនិងកម្មវិធីខួបគម្រប់28ឆ្នាំសមាគមពុទ្ធសាសនាខ្មែរនៅក្រុងញូដេលីជាមហាកិត្តិយសដ៏ធំធេងដែលសម្ដេចព្រះជាគណៈថេរានុថេរៈគ្រប់អង្គញាតិញោមទាំងអស់បានស្គាល់ដឹងថានៅក្នុងទឹកដីនៃប្រទេសឥណ្ឌាមានវត្តខ្មែរយើងហើយសូមនមស្ទេមេដាមឯកការរាជទូតmay in charge Cambodian temple Varanasi और ट्रस्ट चार टेम्पल है राजगीर और कौसंबी संगीसा मैं इंडिया में 25 साल है लेकिन हिंदी कितना बोला नहीं सकते हैं थोड़ा थोड़ा बहुत धन्यवाद मैडम आए हैं कार्यक्रम ये बुद्धिस्ट लोग परंपरा कितना बहुत अच्छा है लेकिन हम इंडिया में बहुत अच्छा और कंबोडियन टेम्पल से बनाओ बुद्धिस्ट जगह है और बुद्धिस्ट जगह कितना कंबोडियन लोग जाना और कार्यक्रम एक साथ कम से कम 1000-2000 लोग जाना पूजा है पहले सब लोग जाना कोई टेम्पल नहीं है जाना हो थाई टेम्पल है और बर्मा टेम्पल है ये अभी समय 10 साल का पहले कंबोडियन लोग जाना बहुत दिक्कत है बहुत मुश्किल है
jika ni abi बहुत खुश सब लोग देव टेम्पल है अपना बंदे लोग है कितना मेहनत करना है सब बुद्धिस्ट का है और कंबोडियन टेम्पल रूम बना सकते हैं और मैदान बहुत मेहनत है सब लोग जाना बहुत खुश और वीसा देना है सब His Holiness Samdek Ray, Sanganaik, Venerable monks, devotees, Cambodian delegates, guests and well-wishers, my felicitations on this event on the 20th anniversary of observance for Indo-Khmer Theravada Buddhist Society. So, Namaste, Hindi, Namaste. សូមកាត់ថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកជាអង្គចាស់សម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះជាគណៈព្រះមន្ត្រីសង្ឃធរណរដ្ឋគ្រប់ព្រះអង្គទីគោរពសក្ការៈថ្វាយបង្គំគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃគាត់បានថ្វាយបង្គំបាញ់នេះខ្ញុំកណានាងខ្ញុំមិនបាននេះគឺគាត់ណាគឺសូមថ្លែងនៅ cao bó sát đô yang không thể trực cuộc kỳ thi đồng là rất các con trong một các bên. I'm really very happy and pleased to be part of this special occasion on this 28th anniversary of the Indo-Khmer Theravada Buddhist Society of New Delhi for paying gratitude to His Holiness Samdek Ray Dharmvara Belong. នៅក្នុងឱកាសពេលនេះនៃការប្រពខួបលើកទី28នៃសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរនិងជាពិសេសគឺការគោរពដឹងគុណនៅដល់សម្ដេចព្រះធម្មវរៈបែឡុង When we think about Southeast Asia, the first thing which comes to my mind is an economic and cultural confluence of India and China, the two great civilizations of Asia. However, more predominant picture is of presence of Buddhism in large part of region, including Cambodia, Laos, Thailand and Myanmar. នៅពេលណាដែលយើងនិយាយអំពីអាស៊ីអាគ្នេយ៍យើងតែងតែនឹកបោលប្រទេសឥណ្ឌានិងប្រទេសចិននិងប្រទេសឥណ្ឌាបានផ្សព្វផ្សាយនៅវប្បធម៌និងឥទ្ធិពលយ៉ាងច្រើនមកកាន់អាស៊ីអាគ្នេយ៍ប៉ុន្តែអ្វីដែលសំខាន់បំផុតគឺព្រះពុទ្ធសាសនាបានផ្សាយចូលមកទឹកដីអាស៊ីអាគ្នេយ៍នេះជាពិសេសប្រទេសកម្ពុជាឡាវថៃភូមាគឺមានឥទ្ធិពលធំធេងណាស់ In Cambodia's long history, religion has been a major source of cultural inspiration. Over nearly 2 millennia, Cambodians have developed a unique Khmer thought from the syncretization of indigenous beliefs and the influences of Indian religions of Buddhism and Hinduism. នៅក្នុងប្រទេសកម្ពុជាព្រះពុទ្ធសាសនាបានចាក់ឫសគល់យ៉ាងរឹងមាំហើយក៏បានច្របាច់คล้ายទៅជាអរិយធម៌វប្បធម៌របស់ប្រជាជាតិកម្ពុជាបាន រិទ្ធបំផុតនឹងមានអរិយធម៌ដ៏រុងរឿងកាលអតីតកាលក៏ដោយមានការរួមបញ្ចូលជាមួយនឹងព្រះពុទ្ធសាសនានេះផងដែរ Indian culture and civilization, including its languages and arts, reached mainland Southeast Asia around the 1st century AD. It is generally believed that seafaring merchants brought Indian customs and culture to the ports along the Gulf of Thailand and the Pacific and route trade with China. វប្បធម៌ឥណ្ឌាអរិយធម៌ឥណ្ឌាក៏ដូចជាជំនឿសាសនាបានផ្សព្វផ្សាយមកកាន់ទឹកដីអាស៊ីអាគ្នេយ៍ប្រមាណនៅសតវត្សទី 3 មុនគ្រិស្តសករាជហើយក៏បានចូលមកជាមួយនឹងវប្បធម៌សាសនាដើមរបស់ជាតិនៅក្នុងអាស៊ីអាគ្នេយ៍នេះ
ការផ្សព្វផ្សាយនេះគឺមកតាមរយៈអ្នកជំនួយដែលធ្វើដំណើរតាមសំពៅមកដោះដូរនៅវត្ថុនិងទំនិញជាមួយនឹងប្រជាជនក្នុងតំបន់អាស៊ីអាគ្នេយ៍ The Kingdom of Hunan was most probably the first Khmer state to benefit from this influx of Indian ideas. Buddhism connects Indian Cambodia with a strong culture and norms and traditional practices. អាណាចក្រហ្វូណនជាអាណាចក្រខ្មែរដំបូងបានមានទំនាក់ទំនងយ៉ាងរឹងមាំជិតស្និទ្ធជាមួយនឹងប្រទេសឥណ្ឌាតាមរយៈអ្នកជំនួយដែលធ្វើដំណើរតាមសំពៅមកនេះឯងព្រះពុទ្ធសាសនាក៏ធ្វើឲ្យទំនាក់ទំនងនេះកាន់តែស្អិតរមួតនិងរឹងមាំខ្លាំងក្លាឡើងកាន់ទៀត Though this connection was somewhat weakened during the advent of European powers in the region, however, after independence, India and Cambodia developed a strong relationship. In the 50s, with the efforts of His Holiness Dharamvara Belong, the religious relationship between both the countries strengthened. ទំនាក់ទំនងដ៏ល្អនិងស្អិតរមួតនេះមិនមែនមានតែមួយពេលឬមួយលើកនោះទេគឺបន្តជាប់រហូតតាំងពីអតីតកាលរហូតមកជាពិសេសក្រោយប្រទេសយើងទាំងពីរបានទទួលឯករាជ្យពីអាណានិគមនិយមបរទេសគឺទំនាក់ទំនងនេះក៏បានរឹតបន្តឹងជាថ្មីម្ដងទៀតតាមរយៈនៅទំនាក់ទំនងល្អរវាងនាយករដ្ឋមន្ត្រីទី1ឥណ្ឌាលោកបណ្ឌិតចៅឡាននេរូនិងសម្ដេចបរមរតនកោដ្ឋសម្ដេចនរោត្តមសីហនុហើយតាមរយៈបដិប្រគុណធម្មវរៈបែឡុងក៏ធ្វើឲ្យទំនាក់ទំនងនេះកាន់តែស្អិតរមួតកាន់ទៀត His Holiness was a personal friend and healer of Pandit Jawaharlal Nehru, the first Prime Minister of India. His Holiness worked as Dharma Commissioner and took the Dharma dialogues to the global level. សម្ដេចធម្មវរៈបែឡុងគឺជាមិត្តភក្តិផ្ទាល់របស់បណ្ឌិតចៅឡាននេរូនាយករដ្ឋមន្ត្រីឥណ្ឌាទី1ហើយក៏មានការទំនាក់ទំនងគ្នាកាន់តែស្អិតរមួតហើយធ្វើឲ្យមានភាពល្បីល្បាញរវាងប្រទេសកម្ពុជានិងប្រទេសឥណ្ឌាហើយក៏ដល់ទៅឆាកអន្តរជាតិផងដែរ Samdip Priya Dharmavara Belong Mankhera, also known as Bhante Dharmavara, was the first Cambodian monk who went to India from Thailand and then Burma. សម្ដេចធម្មវរៈបែឡុងគឺជាព្រះសង្ឃខ្មែរទី1ដែលបាននិមន្តទៅកាន់ទឹកដីប្រទេសឥណ្ឌាហើយមុននោះក៏លោកបានគង់នៅប្រទេសថៃចេញពីប្រទេសថៃទៅប្រទេសឥណ្ឌាហើយក៏មានទំនាក់ទំនងគ្នាជាមួយនឹងប្រទេសផ្សេងព្រះសង្ឃផ្សេងទៀតមកពីប្រទេសភូមាអីជាដើម He was an icon of friendship between Cambodian head of state Prince Norodom Sihanouk and Prime Minister of India Pandit Jawaharlal Nehru. He, being a personal physician of Indian PM, cured one of Nehru's relatives by his natural healing methods. សម្ដេចធម្មវរៈបែឡុងគឺជានិមិត្តរូបនៃទំនាក់ទំនងដ៏ល្អរវាងប្រទេសឥណ្ឌានិងកម្ពុជាជាពិសេសទំនាក់ទំនងជាមិត្តភក្តិដ៏ជិតស្និទ្ធរវាងបណ្ឌិតចៅឡាននេរូនិងសម្ដេចនរោត្តមសីហនុសម្ដេចព្រះធម្មវរៈបែឡុងបានព្យាបាលនៅជំងឺយ៉ាងមានប្រសិទ្ធភាពដល់ក្រុមគ្រួសាររបស់បណ្ឌិតចៅឡាននេរូផងដែរ In gratitude, Pandit Nehru offered him a land to build a temple named Ashoka Mission Vihara in Mehrauli, Delhi in 1950, where he spent most of his life before he permanently left for the US in 1976. ជាការដឹងគុណចំពោះសម្ដេចធម្មវរៈបែឡុងលោកបណ្ឌិតចៅឡាននេរូនាយករដ្ឋមន្ត្រីឥណ្ឌាទី1បានប្រគេននៅដីមួយកន្លែងនៅក្បែរទីក្រុងក្នុងទីក្រុងញូដេលីដល់សម្ដេចធម្មវរៈបែឡុងកសាងវត្តអសោកមីសិនដែលលោកបានគង់នៅទីនោះរហូតដល់ឆ្នាំ1991ហើយក៏លោកបានចាក់ចែងទៅគង់នៅសហរដ្ឋអាមេរិក Being the first Cambodian Dhammadut in India, Samdip Dharmavara was the first president of Ashoka Mission. The mission's sole objective was to propagate the teaching of Buddha inspired by Emperor Ashoka's life and works for establishing lasting peace in the world through devotion and spreading the teachings of boundless love and compassion,
friendship and brotherhood as preached by Lord Buddha. សម្ដេចសម្ដេចធម្មវរបៃឡុងគឺជាស្ថាបនិកនិងជាប្រធាននៅវត្តនិងសមាគមអាសោក Commission នៅក្នុងប្រទេសឥណ្ឌានោះលោកបានប្រមូលនៅនិស្សិតខ្មែរក៏ដូចជាសាវករបស់ព្រះអង្គឲ្យបានធ្វើការជាមួយគ្នាហើយក៏មានការផ្សព្វផ្សាយនៅព្រះធម៌អំពីសេចក្តីករុណាមេត្តាចំពោះមនុស្សម្នាសពសត្វទាំងអស់ហើយមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងប្រទេសឥណ្ឌា Under Samdek Dhanvara's leadership, Ashoka Mission Vihara had become an important Buddhist learning center in independent India and attracted many international students from different countries. ក្រោមការដឹកនាំរបស់សម្ដេចធម្មវរបៃឡុង Ashoka Mission ជាបានខ្លាយទៅជាមជ្ឈមណ្ឌលមួយដ៏មានសារៈសំខាន់ហើយបានផ្ដល់នូវការអប់រំនិងការសិក្សារៀនសូត្រដល់មនុស្សម្នាជាច្រើនរួមទាំងជនជាតិឥណ្ឌាផងដែរ Its ultimate aim was to establish an international academy of Buddhist studies. According to his close disciple, Dr. Russell Jha, Samdek Dhanvara Mathera had worked with Nehru, Gandhi, Ambedkar and Patel. ប្រគុណសម្ដេចធម្មវរបៃឡុងមានបំណងបង្កើតនៅអាសោក Commission នេះជាមជ្ឈមណ្ឌលពុទ្ធសាសនាអន្តរជាតិដែលផ្ដល់នូវការសិក្សាអប់រំនិងការសិក្សារៀនសូត្រដល់មនុស្សម្នាទាំងឡាយរួមទាំងជនជាតិឥណ្ឌាលោកក៏បានធ្វើការងារយ៉ាងជិតស្និទ្ធជាមួយនឹងនាយករដ្ឋមន្ត្រីបន្តមកទៀតមានអ្នកស្រីឥន្ទរាកាន្ធីនិងលោកបណ្ឌិតអំបេដករផងដែរ Dr. Russell also mentions that Bhante also converted Ambedkar to Buddhism in 1956. យោងតាមការកំណត់ត្រារបស់លោក Russell បានបញ្ជាក់ថាតាមពិតគឺបណ្ឌិតអំបេដករត្រូវបានបរិយាគុណសម្ដេចធម្មវរបៃឡុងបានបញ្ចុះបញ្ចូលឬក៏បានណែនាំឲ្យបដូរមកកាន់ព្រះពុទ្ធសាសនា Samdek Dhanvara was an active advocate for vegetarianism. Despite his constant travels, he strove to lead a simple life, continuing to subsist on vegetables and nuts. សម្ដេចធម្មវរបៃឡុងគឺជាព្រះសង្ឃមួយអង្គមានភាពសកម្មនិងស្វាហាប់ណាស់ក្នុងការងារលោកមានដំណើរជីវិតដ៏ងាយស្រួលមិនមានស្មុគស្មាញទេលោកឆាន់តែម្ហូបអាហារពូជបន្លែនិងផ្លែឈើមិនឆាន់សាច់តែលោកមានភាពរឹងមាំនៅក្នុងប្រកាយរបស់ព្រះអង្គ He used to say, "You are not what you think, you are what you eat and drink." Unquote. ព្រះអង្គតែងតែពោលថាបុគ្គលមិនមែនជាលទ្ធផលនៅអ្វីដែលអ្នកគិតនោះទេប៉ុន្តែគឺជាលទ្ធផលនៅអ្វីដែលអ្នកហូបនិងផឹក Presiding over the 15th World Vegetarian Congress in Bombay, being then Bombay, now Mumbai, in 1957, he said that vegetarian diet, which was far superior to meat diet, would make people stronger, healthier and spiritual minded. គង់ជាអធិបតីនៅក្នុងពិធីសន្និសីទមួយនៅក្នុងទីក្រុងមុំបៃប្រទេសឥណ្ឌាបែកខាងលិចដែលសន្និសីទស្ដីអំពីការម្ហូបអាហារនិងការទទួលទានគឺលោកបានបញ្ជាក់ថាម្ហូបអាហារបន្លែឬម្ហូបពុះនេះគឺមានប្រសិទ្ធភាពនិងមានសុខុមាលភាពល្អជាងការទទួលទានសាច់ទៅទៀត Very simple lifestyle and his way of living and teachings, he was able to evolve color meditation, the method which have been practiced by many people. នៅពេលដែលព្រះអង្គបានដឹកនាំដំណើរជីវិតជាភាពសាមញ្ញងាយគឺធ្វើឲ្យមានភាពអំណោយផលដល់ការបប្រតិបត្តិនៅសមាធិនិងការចម្រើននៅកម្មដ្ឋានហើយព្រះអង្គបាន
បង្កើតនៅតិចនិកបច្ចេកទេសនៃការធ្វើសមាធិមួយដែលមានឥទ្ធិពលរហូតមកដល់សប្តាហ៍នេះ Samdek Dharamvara's teachings have been recognized by all major denominations of Buddhism, whether it may be Theravada, Mahayana or Zen. ពាក្យបង្រៀនរបស់សម្ដេចធម្មវរៈបៃឡុងមានឥទ្ធិពលទៅគ្រប់និកាយទាំងអស់ក្នុងព្រះពុទ្ធសាសនាមិនថាតែក្នុងថេរវាទមហាយានឬវជ្រយាននោះទេគឺនិកាយទាំងអស់ក៏បានទទួលស្គាល់នៅពាក្យបង្រៀនរបស់សម្ដេចធម្មវរៈបៃឡុង Those Samdak left this world in Stockton, California on June 26, 1999 at the age of 110, but his teachings through his inspiring work still lives on. ទោះបីតែសម្ដេចធម្មវរៈបៃឡុងបានធ្វើអរិយធម៌ទៅនៅក្នុងទីក្រុង Stockton រដ្ឋ California សហរដ្ឋអាមេរិកក្នុងប្រជញ្ញ110ឆ្នាំទៅហើយក៏ពិតមែនក៏ប៉ុន្តែគេដំណើរនឹងពាក្យព្រានប្រដៅរបស់ព្រះអង្គនៅមានរស់រានមានជីវិតនឹងនៅជាមួយយើងរហូតដល់សប្តាហ៍ His advent in India was the precursor to the formation of Ashoka Mission Society in 1958, Indo-Khmer Theravada Buddhist Society in 1991, and Indo-Khmer Theravada Buddhist Trust in 1999. ព្រះអង្គបានចូលរួមបង្កើតនៅ Ashoka Mission នេះហើយក្រោយមកក៏មានការបង្កើតនៅសមាគមពុទ្ធសាសនាថេរវាទឥណ្ឌូខ្មែរនៅឆ្នាំ 1991 និងនៅឆ្នាំ 2011 ក៏មានការបង្កើតសមាគមពុទ្ធសាសនាថេរវាទមួយទៀតដើម្បីបង្កើតវត្ត 4 ផ្សេងទៀតនៅក្នុងប្រទេសឥណ្ឌា I hope that all these 3 societies and trusts carry on the works of Samdek Dharamvara and work towards further increasing the bonds of Indo-Khmer friendship through social, cultural and religious work and more interaction between the peoples of 2 countries. ខ្ញុំសូមបួងសួងនិងសូមធ្វើនៅការគោរពដ៏ជ្រាលជ្រៅចំពោះសម្ដេចធម្មវរៈបៃឡុងនិងបុព្វបុរសដទៃទៀតដែលបានលះបង់នៅកម្លាំងនិងជីវិតដើម្បីកសាងនៅវត្តខ្មែរនានាក្នុងប្រទេសឥណ្ឌាក៏ដូចជាផ្សព្វផ្សាយនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធក្នុងទឹកដីឥណ្ឌា In my personal interactions, I must say that I'm really very delighted and was very touched by knowing the personal views and the works done by 2 venerable monks, one from Varanasi and of course one from Koshambi. Just now, monk from Varanasi, he was able to present, some of his works in Hindi. उन्होंने हिंदी में बताया हमें कि उन्होंने कैसे मंदिर टेम्पल बनवाया, कैसे वहाँ पे कितने लोग और आने लग गए हैं और कैसे उनका उत्साह बढ़ रहा है. So I'm very much delighted to know that the works of the society and the Indo-Khmer of our friendship group is bringing much laurels and also more convenience to students and monks from Cambodia in India. ខ្ញុំប្រកាសណានាងខ្ញុំជាតលខ្លួនគឺមានការចាប់អារម្មណ៍ណាស់ចំពោះការងារសកម្មភាពដែលប្រគុណម្ចាស់ពីព្រះអង្គមួយពីបរិញ្ញាស័យនិងមួយពីកោសំពីបានបម្រើនិងបានបំពេញនៅសកម្មភាពយ៉ាងប៉ុលផុសនៅក្នុងទឹកដីប្រទេសឥណ្ឌាបរិយាប្រគុណមកពីបរិញ្ញាស័យគាត់មិនបញ្ចេញឈ្មោះបាទដុកទ័រសែមពេជ្របណ្ឌិតសែមពេជ្របាននិយាយជាភាសាហិណ្ឌីដែលខ្ញុំក៏ចាប់អារម្មណ៍ថាលោកបានបង្ហាញអំពីចំណាប់ពីការយល់ឃើញរបស់ព្រះអង្គថាតើវាមានសារៈសំខាន់ប៉ុណ្ណាបើយើងគិតថាប្រជាជនខ្មែរអាចបង្កើតនៅវត្តខ្មែរនៅក្នុងប្រទេសឥណ្ឌាបានហើយវាមានការគួរឲ្យស្ងាត់សរសើរយ៉ាងដូចដេចបើយើងគិតអំពីថាខ្មែរអាចទៅផ្សព្វផ្សាយនៅពុទ្ធសាសនានៅក្នុងទឹកដីឥណ្ឌាបានក្នុងពេលសម័យបច្ចុប្បន្ននេះគឺជាអ្វីដែលខ្ញុំក
ណានាងខ្ញុំមានការចាប់អារម្មណ៍និងសំកោតសរសើរ I wish all of you all the success in your future and further endeavors. I also take this opportunity on behalf of the people of India and myself. I'm sure that we will all do whatever we can in helping, facilitating and promoting your good work. Thank you. ជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អង្គវិធីទាំងមូលដល់គុណម្ចាស់ដែលបានរៀបចំនៅកម្មវិធីនេះហើយខ្ញុំនឹងសហការនិងសម្រួលនៅកិច្ចការងារផ្សេងៗតាមដែលអាចធ្វើទៅបានដើម្បីឲ្យទំនាក់ទំនងរវាងឥណ្ឌាកម្ពុជាកាន់តែរឹងមាំនិងខ្លាំងក្លាថែមទៀតជាពិសេសគឺការទៅប្រសង់ទៅគង់នៅក្នុងវត្តខ្មែរនានាក្នុងប្រទេសឥណ្ឌានិងការផ្សព្វផ្សាយព្រះពុទ្ធសាសនានៅទីនោះសូមអរគុណសូមអរគុណ Long live India Cambodia friendship ជាយោចំណងទំនាក់ទំនងរវាងឥណ្ឌាកម្ពុជាមិត្តភាពកម្ពុជា